វាមិនមែនជាមធ្យោបាយដ៏ល្អសម្រាប់ជីវិតទេរៀលម៉ាឌ្រីតទៅតែចាញ់លើកនេះតើយើងនៅជំរះបញ្ជីគ្នាខែ5ទៀត ពូគិតថាការចាញ់នឹងវាដូចអត់មានលទ្ធផលឬក៏អត់មានផ្លូវណាមួយដែលប្រសើរជាងជាងហើយសំខាន់រៀលម៉ាឌ្រីតរកអ្នកថ្មីចុះ តើខ្ញុំបានអាណាឌឺទៀតថ្ងៃទី11ខែ5យើងនៅជំរះបញ្ជីម្ដងទៀតបាទគឺជាព្រៃវាសនាដែលបានរៀបចំខ្ញុំគ្រាន់តែជា fan បាសេឡូណាម្នាក់គាត់គ្រាន់តែជា fan របស់រៀលម៉ាឌ្រីតម្នាក់ដែលសម្រេចចិត្តតែធ្វើជារឿងបែបនេះពិតជារឿងត្រឹមត្រូវពូកុំតលោតកុំតលោតពូកុំតលោតកុំតលោតខ្ញុំអត់តចាប់វីដេអូខ្ញុំទេកុំតលោតខ្ញុំត្រូវចាប់វីដេអូខ្ញុំសិនពូកុំតលោតប៉ុន្តែសំខាន់គឺបាសេឡូណាធ្វើឲ្យប្រុសម្នាក់ខូចចិត្តខ្លាំងប៉ុណ្ណឹងឥឡូវលោតបាត់ហើយរលោតហើយបងប្អូនរលោតហើយរលោតហើយអានេះអត្តពលរបស់រៀលម៉ាឌ្រីតមិនដឹងទេពិតពិតជាចង្រៃបណ្ដោយបងប្អូនយកមកមើលឥឡូវសូម្បីតែបងសមាធិក៏គាត់មកសម្ភាសផ្ទាល់ដែរបងវ៉ាន់ធីគឺគាត់ប្រចាំការនៅនឹងហ្មង ស្នាមសាក់នឹងអាចលុបបាន ណណណណធ្វើម៉េចឲ្យគាត់ទប់អារម្មណ៍កុំឲ្យលោតបានរៀលម៉ាឌ្រីតអត់ពីពូទៅតើបានអាណាគេដឹកនាំខ្ញុំសួរតែឥឡូវគាត់ចង់លោតបាត់ហើយហ្នឹងឥឡូវហ្វេហ្វេបាសេឡូណា តែ ចឹងទៅពូទៅបាត់មានអាណាគេឌឺឌឺខ្ញុំទៀត សូមធនាគារគៀបត្រឹមហ្នឹងណា កុំតលោតប៉ា យោប៉ា កុំត លោតអត់ទៅដែរប៉ា ប្រមូលអារម្មណ៍ឲ្យមូលមួយមួយសិនបានទេ ទី1ពិភពលោកនេះលេងត្រូវការបាទទី2បរាជ័យនេះបានន័យថាវាឈឺចាប់ខ្លាំងពេកអញ្ចឹងអាចនិយាយបានថានិយាយទៅពូវាអត់មានមុខអីទៅជួបជាមួយអ្នកគ្រប់ត្រូលជាមួយក្លឹបអានេះគឺជាទំនួលខុសត្រូវ តែក្លឹបត្រូវការពូណាលោកប៉ា ត្រូវការពូក៏ប៉ុន្តែឥឡូវហ្នឹងអាឡុនសូគាត់បានចាក់ចេញហើយ បាទ អានេះគឺជាទំនួលខុសត្រូវរបស់គាត់ចុះហេតុអីបានបានពូមិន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 ត្រូវធ្វើដូចគាត់អញ្ចឹងគ្រប់យ៉ាងមានតែរឿងមួយគត់មួយគត់ដែលបញ្ចប់ អត់ទេមកឈោបាយមានច្រើនណាស់កុំលោតអីកុំកុំលោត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 បានទេ ហេតុអី កុំលោតបានទេវាមិនមែនជាមធ្យោបាយដ៏ល្អសម្រាប់ជីវិតទេរៀលម៉ាឌ្រីតទៅតែចាញ់លើកនេះតើយើងនៅជំរះបញ្ជីគ្នាខែ5ទៀត ពូគិតថាការចាញ់នឹងវាដូចអត់មានលទ្ធផលឬក៏អត់មានផ្លូវណាមួយដែលប្រសើរជាងជាងវាអត់មានវាស្លុប អូ ដោយព្រះសូរិយាចន្ទ្រាដែលបាត់បង់រស្មីទៅនេះ ជុំអាពូទៅបាត់ហ្វេនហ្វេនរៀលម៉ាឌ្រីតដតីបានអាណាគេមើលថែបានអាណាគេដឹកនាំបានអាណាគេដឹកក្បាលម៉ាស៊ីន ព្រមលិខិតជាអ្នករៀបចំជីវិតមនុស្សគឺវាវាវាវិលចូលវិលឡើងអញ្ចឹងការចាស់ឈឺស្លាប់ជាវាវត្តសង្សារអញ្ចឹងវាអត់មានអីត្រូវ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 បន្តទៅទៀត ខ្ញុំមិនដឹងថាត្រូវខាត់គាត់បែបណាទៀតទេព្រោះថានេះគឺជាព្រៃវាសនាដែលបានរៀបចំខ្ញុំគ្រាន់តែជា fan បាសេវាមិនមែនជាមធ្យោបាយដ៏ល្អសម្រាប់ជីវិតទេរៀលម៉ាឌ្រីតទៅតែចាញ់លើកនេះតើយើងនៅជំរះបញ្ជីគ្នាខែ5ទៀត ពូគិតថាការចាញ់នឹងវាដូចអត់មានលទ្ធផលឬក៏អត់មានផ្លូវណាមួយដែលប្រសើរជាងជាងហើយសំខាន់រៀលម៉ាឌ្រីតរកអ្នកថ្មីចុះ តើខ្ញុំបានអាណាឌឺទៀតថ្ងៃទី11ខែ5យើងនៅជំរះបញ្ជីម្ដងទៀតបាទគឺជាព្រៃវាសនាដែលបានរៀបចំខ្ញុំគ្រាន់តែជា fan បាសេឡូណាម្នាក់គាត់គ្រាន់តែជា fan របស់រៀលម៉ាឌ្រីតម្នាក់ដែលសម្រេចចិត្តតែធ្វើជារឿងបែបនេះពិតជារឿងត្រឹមត្រូវពូកុំតលោតកុំតលោតពូកុំតលោតកុំតលោតខ្ញុំអត់តចាប់វីដេអូខ្ញុំទេកុំតលោតខ្ញុំត្រូវចាប់វីដេអូខ្ញុំសិនពូកុំតលោតប៉ុន្តែសំខាន់គឺបាសេឡូណាធ្វើឲ្យប្រុសម្នាក់ខូចចិត្តខ្លាំងប៉ុណ្ណឹងឥឡូវលោតបាត់ហើយរលោតហើយបងប្អូនរលោតហើយរលោតហើយអានេះអត្តពលរបស់រៀលម៉ាឌ្រីតមិនដឹងទេពិតពិតជាចង្រៃបណ្ដោយបងប្អូនយកមកមើលឥឡូវសូម្បីតែបងសមាធិក៏គាត់មកសម្ភាសផ្ទាល់ដែរបងវ៉ាន់ធីគឺគាត់ប្រចាំការនៅនឹងហ្មង ស្នាមសាក់នឹងអាចលុបបាន ណណណណធ្វើម៉េចឲ្យគាត់ទប់អារម្មណ៍កុំឲ្យលោតបានរៀលម៉ាឌ្រីតអត់ពីពូទៅតើបានអាណាគេដឹកនាំខ្ញុំសួរតែឥឡូវគាត់ចង់លោតបាត់ហើយហ្នឹងឥឡូវហ្វេហ្វេបាសេឡូណា តែ ចឹងទៅពូទៅបាត់មានអាណាគេឌឺឌឺខ្ញុំទៀត សូមធនាគារគៀបត្រឹមហ្នឹងណា កុំតលោតប៉ា យោប៉ា កុំត លោតអត់ទៅដែរប៉ា ប្រមូលអារម្មណ៍ឲ្យមូលមួយមួយសិនបានទេ ទី1ពិភពលោកនេះលេងត្រូវការបាទទី2បរាជ័យនេះបានន័យថាវាឈឺចាប់ខ្លាំងពេកអញ្ចឹងអាចនិយាយបានថានិយាយទៅពូវាអត់មានមុខអីទៅជួបជាមួយអ្នកគ្រប់ត្រូលជាមួយក្លឹបអានេះគឺជាទំនួលខុសត្រូវ តែក្លឹបត្រូវការពូណាលោកប៉ា ត្រូវការពូក៏ប៉ុន្តែឥឡូវហ្នឹងអាឡុនសូគាត់បានចាក់ចេញហើយ បាទ អានេះគឺជាទំនួលខុសត្រូវរបស់គាត់ចុះហេតុអីបានបានពូមិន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 ត្រូវធ្វើដូចគាត់អញ្ចឹងគ្រប់យ៉ាងមានតែរឿងមួយគត់មួយគត់ដែលបញ្ចប់ អត់ទេមកឈោបាយមានច្រើនណាស់កុំលោតអីកុំកុំលោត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 បានទេ ហេតុអី កុំលោតបានទេវាមិនមែនជាមធ្យោបាយដ៏ល្អសម្រាប់ជីវិតទេរៀលម៉ាឌ្រីតទៅតែចាញ់លើកនេះតើយើងនៅជំរះបញ្ជីគ្នាខែ5ទៀត ព ពូគិតថាការចាញ់នឹងវាដូចអត់មានលទ្ធផលឬក៏អត់មានផ្លូវណាមួយដែលប្រសើរជាងជាងនឹងវាអត់មានវាស្លុប អូ ដោយព្រះសូរិយាចន្ទ្រាដែលបាត់បង់រស្មីទាំងនេះ ជុំអាពូទៅបាត់ហ្វេនហ្វេនរៀលមកត្រៀមដតីបានអាណាគេមើលថែបានអាណាគេដឹកនាំបានអាណាគេដឹកក្បាលម៉ាស៊ីន ព្រមលិខិតជាអ្នករៀបចំជីវិតមនុស្សគឺវាវាវាវិលចូលវិលឡើងអញ្ចឹងការចាស់ឈឺស្លាប់ជាវាវត្តសង្សារអញ្ចឹងវាអត់មានអីត្រូវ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 បន្តទៅទៀត ខ្ញុំមិនដឹងថាត្រូវខាត់គាត់បែបណាទៀតទេព្រោះថានេះគឺជាព្រៃវាសនាដែលបានរៀបចំខ្ញុំគ្រាន់តែជា fan បាសេ